ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California សហរដ្ឋ អាមេរិក លោកតាតតនីសូមអញ្ជើញតាមដានស្ដាប់នៅមេត្តាការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរដ្ឋធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងសេរីណិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃពុធ១រោចខែចែកឆ្នាំវកអាធស័កពុទ្ធសករាជ២៥៦០ត្រូវនឹងថ្ងៃទី១២ខែមេសាគ្រិស្តសករាជ២០១៧ ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានអត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជាណនាភាគទី៦៤ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នៅនាទីសំឡេងយុវជនដើម្បីអភិវឌ្ឍសង្គមស្ដីអំពីយុវជននិងសង្គម ចាអលោកអ្នកនេះជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភាគទី៦៤រឿងមួយទៀតដែលជារឿងសម្ងាត់គឺមានផ្លូវសម្ងាត់មួយសម្រាប់ចូលមកប្រទេសខ្មែរបានយ៉ាងលឿនតាន់ចិត្តកាត់តាមប្រទេសឡាវនិងប្រទេសថៃតាមរូងភ្នំដងរែកបើមានជនជាតិខ្មែរជាបដោយស្គាល់មូលដ្ឋាននេះហើយមានអាយុ៣៦ឆ្នាំ វាសម្រាប់ចោលភ្លាមដោយមិនធ្វេសប្រហែសឲ្យបែកការវាឡើយចំណែកក្រុមខ្ញុំក៏ត្រូវចាញ់បោកវាកងយ៉ាងធ្ងន់គឺត្រូវធ្វើជាខ្មែររួចដឹកនាំយោធាខ្មែរក្រហមបន្តសង្គ្រាមជំនួសវាឥឡូវពួកខ្ញុំត្រូវស្លាប់សឹងទាំងអស់ទំរាំដឹងខ្លួនថាចាញ់បោកវាយឺតពេលណាស់ទៅហើយមិញមើលចុះសាក់ពាក់លើស្មាបានតែធ្ងន់សពថ្ងៃស៊ីបាយវល់ចែកជាមួយផ្ទីឬត្រកួនស្ងោបងអំបិល វិន័យតឹងណាស់ឬខ្លួនមិនរួចសពថ្ងៃខ្ញុំកាន់ក្តាប់មូលដ្ឋានសម្ងាត់មួយនៅប៉ៃលិនមានតែស្វាជាមិត្តពេលនោះលៀងអោបសុំលាយាទៀងព្រមទាំងប្រាប់ថាខ្ញុំមានការច្រើនជម្រាបមីងស្អែកនេះខ្ញុំលួចមកជួបមីងតែម្នាក់ឯងពេលលៀងចេញផុតទៅយាយទៀងអង្គុយញញឹមត្រេកអរជាក្រៃលែងគាត់សង្ឃឹមថាគោលបំណងរបស់គាត់មកជាមានពន្លឺខ្លះៗជាមិនខានស្អែកឡើងពេលព្រលឹម គាត់រៀបចំបាយទឹកចាំទទួលលៀងមកដល់លៀងមកដល់ល្មមពេលបាយទល់មុខគ្នានេះលៀងអធិប្បាយវែងញែកនៅកលបិតយួនហាណូយដែលរៀបចំលេបទឹកដីកម្ពុជាមានលំនាំដូចគ្នានិងអត្ថាធិប្បាយរបស់តាអាងដែរយីទៀងក៏សួរឡើងថាតើអតីតខ្មែរវៀតមិញមានច្រើនឬតិចមានចំនួនប្រហែល 20,000នាក់ដែលមានមេដឹកនាំជាយួនលួចបន្លំធ្វើខ្មែរទាំងអស់ ប្រាយយីហៅខ្មែរក្រហមដោយមានក្រុមខ្ញុំជាឧទាហរណ៍តើខ្មែរក្រហមទាំងនោះដឹងឬទេថាមានបដិយ៉ាងច្រើនត្រៀមខ្លួននៅពីពេញព្រៃនៃប្រទេសខ្មែររឿងបដិសំណាក់នៅពីពេញព្រៃនៃប្រទេសខ្មែរនោះគឺជារឿងត្រូវរើគ្នាទេតើពីព្រោះខ្មែរក្រហមនិននីការយួនធ្វើការតាមយួនទាំងអស់លើកឡើងតែខ្មែរក្រហមដែលស្រឡាញ់សម្ដេចអើចំនួន 40,000 នាក់ចេញដែលអង្គការលាក់មិនអោយដឹងជាដាច់ខាតគ្រប់ពេលក្រុមអតីតខ្មែរវៀតមិញមានក្រុមខ្ញុំជាដើមត្រូវទៅទទួលបញ្ជាពីយួនហាណូយគេនិយាយថាត្រូវទៅរៀនសូត្រនៅអង្គការលើដូច្នេះយោធាខ្មែរក្រហមទាំងអស់នោះមិនដឹងថាចៅហ្វាយរបស់ខ្លួនជាខ្ញុំកញ្ចាស់យួនហាណូយឡើយរឿងនេះត្រូវលាក់អោយចិត្តឧទាហរណ៍ដោយខ្ញុំពេលនេះត្រូវកាន់ក្តាប់យោធា300នាក់គេឲ្យខ្ញុំផឹកទឹកសម្បត់ខ្ញុំត្រូវលាក់ការអោយចិត្ត
Khnum trơ po, prab yo thiet tang nu tha, khnum chi khmae chmuh mot lot. Yei tieng samlang mok lieng, muoy santu ruoch ka suor tha, ta pak khmae krahom robos khieu samphon yang mai te veng. Lieng chop trang yang yu, robiep nak teup chlai tha, krom ni doy chi khmien banchen sakamaphiep ai samkhan te. Ke ksap ksiu robiep pe chri tha, chi pak khmae krahom panyabon, pruoh mot tang nu, phiek chran chi neak che dang chreu chreah. អង្គការត្រូវតែលើកដំកើងបកផ្នែកក្រហមរបស់ខៀវសំផនបញ្ចោប្រើមួយរយៈសិនអង្គការលើកទឹកចិត្តរួចញុះញង់ពីក្រោយខ្នងបញ្ជាយោធាខ្មែរក្រហមឲ្យមានកម្លាំងកំទេចខ្មែរលន់នល់ទុកពេលឲ្យយួនសម្រាក់សិនចំណែកឯមេដឹកនាំខ្មែរក្រហមដែលជាបញ្ញវន្តមានការធ្វើប្រហែសដល់ឃើញមានយោធាស្រឡាញ់សម្ដេចឪទាំង4មឺននាក់រៀបចំបានត្រឹមត្រូវស្វាហាប់ក្លាហានក៏មានសេចក្តីសង្ឃឹមថាពេលណាខ្មែរក្រហមដណ្ដើមបានជ័យជំនះពីខ្មែរលន់នល់យោធាទាំងនោះអាចការពារប្រទេសជាតិបានយ៉ាងងាយលុះដល់ថ្ងៃទី17ខែ4ឆ្នាំ1975ខ្មែរក្រហមទទួលជ័យជំនះដ៏ធំធេងស្រាប់តែមេបញ្ជាការជាអង្គការអនាមិកទៅវិញនៅពេលនោះអង្គការចេញបញ្ជាជាដាច់ណាត់ហាមដល់យោធាខ្មែរក្រហមទាំង40000នាក់នោះព្រមទាំងក្រុមខ្ញុំជាយួនបានឡំធ្វើជាខ្មែរមិនឲ្យជួបប្រជាជនថ្មីឡើយអង្គការប្រាប់ថាត្រូវសម្រាក់យកកម្លាំងទៅវាយួនដើម្បីរំដោះទឹកដីកម្ពុជាក្រោមលុះប្រមូលយោធាទុកមួយអន្លើអង្គការបញ្ចេញឃាតករអាត់កំបាំងយ៉ាងច្រើនលើសលប់មកពាត់បាញ់សម្លាប់បកខ្មែរក្រហមនៅនីការខ្មែរជាច្រើនលើកច្រើនសាឃើញតែខ្មោចដេកស្លាប់នៅពីពេញព្រៃតាបកខ្មែរក្រហមរបស់ខ្យូសំផនគ្មានយោធាការពារទេឬមិត្តទាំងនោះមានយោធាការពារតាមក្រុមតាមក្រុមប៉ុន្តែអង្គការចាត់ការសម្លាប់យ៉ាងស្ងាត់បំផុតមិនបណ្ដោយឲ្យរើខ្លួនរួចតាន់ឡើយសូម្បីតែខ្ញុំក៏ខ្ញុំមិនដឹងហេតុផលតើតើសោះមានរឿងចម្លែកមួយដែលខ្ញុំបានឃើញផ្ទាល់ភ្នែកពីការកាប់សម្លាប់នេះនៅចុងឆ្នាំ1973វៀតកុងកំពុងប្រើកលល្បិចសំលៀកខ្មែរក្រហមថយចេញទៅសម្រាករួចឆ្នៃសង្គ្រាមក្នុងប្រទេសខ្មែរឲ្យคล้ายទៅជាសង្គ្រាមរវាងខ្មែរនិងខ្មែរនៅពេលនោះយួនហាណូយបញ្ជូនខ្មែរមួយក្រុមចំនួន33នាក់ចំនួន 3,000 នាក់មកពីហាណូយខ្លះមកពីប៉េកាំងខ្លះមកបន្តសង្គ្រាមជំនួសវៀយួនហាណូយបញ្ជាឲ្យក្រុមខ្មែរទៅមកដល់នេះដឹកនាំយោធាខ្មែរក្រហមកំទេចខ្មែរលន់នល់ក្រុមនេះតវ៉ាប្រឆាំងជាដាច់ខាតថារឿងខ្មែរសុំទោសឲ្យខ្មែរដោះស្រាយគឺខ្មែរសុំសម្រោះសម្រួលដោយការចរចាមិនត្រូវបង្ហូរឈាមរវាងខ្មែរនិងខ្មែរឡើយយួនហាណូយភ្ញាក់ដោយឃើញក្រុមនេះក្បាលរឹងមិនលោតតាមខ្សែញាក់របស់វាហ៊ានប្រឆាំងនឹងបញ្ជារបស់វាវាត្រូវតល់ច្រកវាក៏ផ្លាស់ផែនការភ្លាមព្រោះយួនហាណូយមានទីអាងគឺមានក្រុមប្តីប្រពន្ធប៉ុលពតជាមេដឹកនាំនិងមានក្រុមខ្មែរជាច្រើនពាន់នាក់ជាជាតិយួនដែលចេះសរសេរអានភាសាខ្មែរដូចខ្មែរក្រុមខ្ញុំអាចបន្លំធ្វើជាខ្មែរគ្មានយោធាណាអាចស្គាល់ថាក្រុមខ្ញុំជាយួនទេចំណែកឯខ្មែរដែលទៅតែមកពីប៉េកាំងនិងហាណូយនោះនិយាយភាសាខ្មែរពិបាកស្ដាប់ខ្ញុំស្ដាប់សឹងមិនបានមូលហេតុនេះយួនហាណូយក៏ពិគ្រោះជាមួយប៉ុលពតផ្ទាល់ស្រាប់តែប៉ុលពតចេញបញ្ជាឲ្យសុភីមជាឃាតករដៃស្ដាំរបស់វាឲ្យដឹកនាំឃាតករអាចកំបាំងមួយក្រុមដើរតាមពាត់បាញ់ក្រុមខ្មែរក្រហមដែលមកពីប៉េកាំងនិងហាណូយនោះសម្រាប់ចៅសឹងអស់រលីងមិញដឹងទេនៅកម្ពុជាកណ្ដាលឆ្នាំ1954វៀតមិញនាំកូនខ្មែរទៅហាណូយចំនួន 1,000 នាក់ឥឡូវនេះនៅសល់តែ55នាក់ប៉ុណ្ណោះនៅធ្វើការក្នុងក្របខ័ណ្ឌជាសមាជិកបកប្រជាជនបដិវត្តខ្មែរចំណែកសុភីមក្រោយពីចាត់ការសម្លាប់ខ្មែរមកពីប៉េកាំងនិងហាណូយរួចហើយក៏ត្រូវអង្គការបញ្ជាឲ្យគេសម្លាប់ចោលដើម្បីបំបត្តិភស្តុតាងយីទៀងស្ដាប់មកដល់ត្រឹមនឹងគាត់ធ្ងោថាអោទេវតាអើយយួនហាណូយសន្និដ្ឋានជីវិតរាជខ្មែរដោយសត្វកណ្ដុលសម្រាប់សាឡបងល្បិចកលរបស់វាដើម្បីវាទីលេបទឹកដីខ្មែរបើឃើញខ្មែរណាស៊ីជោវាទុកប្រើសិនបើឃើញខ្មែរណាប្រើការលែងកើតហើយវាសម្លាប់ចោលភ្លាមដូចជានៅក្នុងបច្ចុប្បន្នអញ្ចឹងបើឃើញថាខ្មែរណាប្រើការលែងកើតឬក៏ដើរផ្លូវខុសពីខ្សែញាក់របស់ចិត្តវាខ្មែរទាំងនោះត្រូវបាត់ខ្លួនភ្លាមមិនបានជាក្មួយអាចមកដល់ទីក្រុងបាត់ដំបងលៀងនិយាយបន្តឡើងថានៅក្នុងខែតុលាឆ្នាំ1978អង្គការបំបែកយោធាចេញពីខ្ញុំដើម្បីប្រមូលបញ្ជូនទៅវាយួនរំដោះទឹកដីកម្ពុជាក្រោមចំណែកខ្ញុំអង្គការបំពាក់សាក់3
រួចបញ្ជូនខ្ញុំមកកាន់ខេត្តប៉ៃលិនចាត់តែងតាំងខ្ញុំជាមេបញ្ជាការលើក្រមយោធាខ្មែរក្រហមសមាជិកគំតិកសក្តិភូមិនិងចក្រពតវិញក្នុងខែមករាឆ្នាំ1975ខ្ញុំក៏បានជួបយោធាទាំងនោះទើបខ្ញុំដឹងថាយោធាខ្មែរក្រហមដែលស្រឡាញ់សម្តេចអ៊ឺដែលសមាជិកទៅរំដោះទឹកដីកម្ពុជាក្រោមនោះបែរជាដើរចូលអន្តរជាតិត្រៀម ហើយត្រូវសម្រាប់ចៅខ្ទេចនៅចុងខែធ្នូឆ្នាំ1976ស្ដាប់មកដល់ត្រឹមនឹងនិយាយទៀងសម្លឹងមុខលៀងមួយសន្ទុះទើបនិយាយថាអញ្ចឹងក្មួយលៀងជាមេខ្មែរក្រហមនេះតើលៀងញញឹមអង្អែលខ្នងនិយាយទៀងហៅឆ្លើយថាខ្ញុំជាមេខ្មែរក្រហមមែនពីឆ្នាំ1976ដល់ឆ្នាំ1976ខ្ញុំជាមេយោធាខ្មែរក្រហមស្រឡាញ់សម្តេចអ៊ឺសមាជិកគំតិកខ្មែរលន់នល់ ឥឡូវនេះខ្ញុំជាមេកាន់ក្តាប់យោធាខ្មែរក្រហមស្ម័គ្រចិត្តគំតិកសក្តិភូមិនិងចក្រពតវិញនៅខេត្តប៉ៃលិនក្រោមបញ្ជាការរបស់ប៉ុលពតខ្ញុំកើតជំងឺគ្រុនចាញ់ឈឺចិត្តស្លាប់ទើបគេដឹកខ្ញុំមកដេកពេទ្យនៅបាត់ដំបងនេះនិយាយទៀងស្ដាប់ដល់ត្រឹមនឹងគាត់មានការឈឺចាប់សឹងកាំងបេះដូងនឹកក្នុងចិត្តថាយួនហាណូយចេះប្រើកលល្បិចដោយបំបីខ្មែរជាក្រុមជាក្រុមរួចញុះញង់ឲ្យហក់លោតសម្លាប់ជាតិរបស់ឯង ពេលនោះយាយទៀងរកសួរសំណួរតទៅទៀតឡើងឃើញលៀងអង្អែលខ្នងព្រមទាំងនិយាយថាខ្ញុំគ្មានទុកចិត្តយួនហាណូយទេខ្ញុំមកជួបមីងគឺចង់សួរដំណឹងពីផ្លូវដើម្បីរត់ទៅកាន់ប្រទេសថៃយាយទៀងស្ទាក់ស្ទើរមួយសន្ទុះទើបឆ្លើយយ៉ាងខ្លីថាមីងគ្មានបំណងរត់ចោលស្រុកទេដូច្នេះមីងមិនស្គាល់មិនដឹងតតែសោះសូមមីងទុកចិត្តខ្ញុំចុះប៉ុន្តែតាំងពីកើតមកខ្ញុំរស់នៅតែជាមួយខ្មែរ រៀនសូត្រតែជាមួយគ្រូខ្មែរពួកម៉ាក់របស់ខ្ញុំជាខ្មែរនៅសប្បុរសធម៌សិលធម៌សុភាពស្លូតបូតនិងភាពស្និទ្ធស្នាលនៃបងប្អូនខ្មែរដោយមានជាគំរូខ្ញុំស្ដាយប្រទេសខ្មែររកស៊ីដោយសេរីជាពិសេសដែនដីទូលំទូលាយនៅពេលខ្ញុំមិនទាន់ចាក់ចេញពីប្រទេសខ្មែរខ្ញុំមិនដឹងមិនស្គាល់តម្លៃនេះទេតែនៅពេលដែលខ្ញុំទៅដល់ប្រទេសយួនទើបខ្ញុំភ្ញាក់ព្រោះស្រុកយួនដែនដីសែនចង្អៀត ផ្នែកនយោបាយសែនក្រឡៃក្រឡូចបោកប្រាស់ឆ្នៃប្រឌិតតែសង្គ្រាមដើម្បីរាតត្បាតប្រទេសជិតខាងវីឆ្នៃប្រឌិតយុវជនយួនឲ្យបានឡងធ្វើជាខ្មែររួចរុញច្រានឲ្យចូលមកសម្លាប់បំផុតពូជខ្មែរស្ដាយអើយសែនស្ដាយប៉ុន្តែយឺតពេលទៅហើយណ្ហើយចុះសមាជិកធ្វើជាខ្មែរដាក់ឈ្មោះខ្មែរបានឡងធ្វើជាមេយោធាខ្មែរក្រហមនឹងគេចុះដើម្បីឲ្យបានវើត្រឡប់មកកាន់ប្រទេសខ្មែរវិញលុះចុះជាមេយោធារួចហើយខ្លួនខ្ញុំដូចជា
ខ្ញុំបានដឹងថាទ្រព្យសម្បត្តិក្នុងប្រទេសខ្មែរត្រូវវិនិច្ឆ័យហិនហោចដល់ថ្នាក់នឹងទេគឺនៅពេលដែលខ្ញុំឈឺក្រូនចាញ់ចិត្តស្លាប់ទើបគេដឹងមកដេកព្យាបាលនៅមន្ទីរពេទ្យធំបាត់ដំបងលោកបានជាក្រត់បើខ្ញុំក៏ដើរមើលទីក្រុងបាត់ដំបង ខ្ញុំភ្ញាក់សលត់ចិត្តម្ដងទៀតដោយឃើញបាត់ដំបងបានខ្លាយទៅជាទីក្រុងខ្មោចទៅហើយដូច្នេះខ្ញុំសម្រេចចិត្តទៅរកមីងពេលបានជួបនឹងឃើញស្ថានភាពរស់នៅរបស់មីងខ្ញុំរន្ធត់ចិត្តអស់ចាសឹងមិនជឿភ្នែកដែលបានឃើញមិនគួរមីងធ្លាក់ខ្លួនក្ររហែមរហាមដល់ថ្នាក់នឹងសោះមិនគួរប្រត់ប្រាស់គ្រួសារអស់រលីងមិនតំណងយ៉ាងនឹងទេដូច្នេះសូមមីងសម្រេចចិត្ត ភីខ្លួនទៅកាន់ប្រទេសថៃជាមួយខ្ញុំទៅពេលនោះយាយទៀងមិនឆ្លើយនិងសំណាររបស់លៀងថាយ៉ាងម៉េចទេគាត់បែរជាសួរលៀងថាហេតុម្ដេចពីម្សិលមិញហាមីងមិនឲ្យនិយាយភាសាយួនរឿងនេះអាចកំបាំងណាស់ខ្ញុំខ្លាចអ្នកដែលមកជាមួយខ្ញុំសង្ស័យថាមីងជាយួនព្រោះមានច្បាប់ជាសម្ងាត់បំផុតថាត្រូវតែសម្លាប់អានិកជនយួនដែលកិច្ចមិនព្រមទៅតាមវិកងពីឆ្នាំ1975ចោលទាំងអស់ យាទៀងស្រមៃនៅឃើញគួរភ័យខ្លាចញាក់សាច់ហេតុអីបានជាទៅប្រាប់បដូលមុនមុនថាខ្លួនឯងជាយួនអញ្ចឹងយាទៀងសួរលៀងទៀតថានរណាដឹកនាំខ្មែរក្រហមនេះរដីគឺយួនជាមេដឹកនាំក្រុមនេះចេញមកពីប្រភពកងកម្លាំងប្រដាប់អាវុធបដិវត្តឯកភាពរបស់កម្ពុជាដែលហ៊ូជីមីងបញ្ជាឲ្យយ៉ាងមានបង្កើតនៅថ្ងៃទី15ខែ6ឆ្នាំ1961រួចចាត់តែងតាំងទូសមុទ្រជាមេបញ្ជាការ នៅឆ្នាំ1968ទូសមុទ្រត្រូវគេសម្លាប់ហ៊ូជីមីងបញ្ជាឲ្យផាមវ៉ាន់បាចាត់តែងតាំងពលពតយ៉ាងស្ងាត់ឡើងជំនួសមេបញ្ជាការវិញពីឆ្នាំ1970ដល់ឆ្នាំ1975
Gong Kam Lang Ni Rub Rum Kam Lang Chimui Bodoi. We come take my lon nol, Price Mochi Gong Kam Lang put a dab a wat pat de was nigh hatchet Kampuchea. Dan meet Bu Tong, Chi Me Banchi Ka, Ling, Banchet Ha. Knong Riyat Beich Nam, Anka Nyet Tech Sike, my Graham, Dai Chi at Tai Tat Chow. Load some luck, my wood we, no my net de sesol, roof bats bat, chop hin gum rag. No chong chnam wood pom from bone roaches a prampi, turb anka, banjun kong kam lang product a wot, but they wot like a paper about Kampuchea. Our chain mok look loy protect my wing. Dug Dutch moot hair, cheek crumk my graham near a day. Chang at the bottom net and tutu, dialogue netting, turb the bans dap near penny, some slatter trim nissan. Need guys eye, nink shum dung lug yog no pit bantor, mok jim rip chu chip bantor teeth. Dichne, some along and ink and ya, rung jumps dap come by can. Som chun, som leng yu vi chun, dap bay api vuat song kum. ចាសសម្រាប់ចុងមកចាប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នេះថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅនេតិសម្លេងយុវជនដើម្បីអភិវឌ្ឍសង្គមស្ដីអំពីយុវជននិងសង្គមចាសសម្រាប់នេតិនេះសួរដេញដោដោយលោកសុវណ្ណធីទៅកាន់យុវជនកងរាជាដូច្នេះសូមអាលោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅខ្ញុំបាទសុវណ្ណធីសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទា
បាទព្រឹទ្ធមិត្តជាទីមេត្រីសម្រាប់វាគ្មិននៅបានអញ្ជើញផ្ដល់ជាកិត្តិយសក្នុងថ្ងៃនេះគឺយុវជនកុងរាយាបាទជំរាបសួររាយាបាទបាទជំរាបសួរបងបាទព្រឹទ្ធមិត្តជាទីមេត្រីយើងដឹងថាយុវជនកុងរាយាត្រូវបានរដ្ឋាភិបាលផ្ដឹងទៅតុលាការចាត់ប្រកាសពីបទធ្វើបដិវត្តន៍ពណ៌ដោយតុលាការនឹងបានកាត់ទោសឲ្យមានទោសនឹងគឺមួយឆ្នាំកន្លះ ហើយការកាត់ទោសឲ្យមានទោសនេះគឺត្រូវបានមតិជាតិនិងអន្តរជាតិរិះគន់ជាលើកន្លងមកនឹងថាការកាត់ទោសនេះគឺរងសម្ពាធនយោបាយបាទឥឡូវនេះយុវជនកុងរាយាបានបំពេញកាតព្វកិច្ចទទួលទោសគ្រប់ចំនួនហើយហើយក៏បានមានសេរីភាពវិញដែរហើយចង់ដឹងថាតើគោលជំហរឆន្ទៈនិងគោលដៅរបស់យុវជនយ៉ាងណាសម្រាប់ពេលបច្ចុប្បន្នក៏ដូចជាអនាគតនោះ ជួបមកផ្សោមនាំប្រិមិត្តមកជួបនឹងជួបជនកុងរាយាផ្ទាល់តែម្ដងបាទរាយាមុនការមុនដែររាយាត្រូវបានរដ្ឋាភិបាលចាត់ប្រកាន់ថាបានធ្វើបដិវត្តន៍ពណ៌ហើយនឹងរាយាបានចូលរួមធ្វើការនៅក្នុងសង្គមជាច្រើនដែរដូចជាតាមក្លំមើលបញ្ហាវប្បធម៌ដូចជាប្រាសាទមានការបាក់បែកអីជាដើមហើយនឹងបញ្ហារឿងសង្គមផ្សេងៗជាច្រើនដែរអញ្ចឹងបន្តពីនេះចង់សួរថាគោលជំហរ ឆន្ទៈរបស់រាជានៅតែដដែលឬក៏បន្ទាប់ពីមានទោសហើយចេញមកវិញមានការខ្លាចរអាលនោះបាទបាទសូមអរគុណនៅសំណួររបស់បងខ្ញុំគុសុំជម្រាបសួរទៅដល់ឪពុកម្ដាយបងប្អូនជួបជាតិទាំងក្នុងនិងក្រៅប្រទេសជាទីគោរពដែលកំពុងតែតាមដានស្ដាប់នៅវិទ្យុខ្មែរប៉ុស្តិ៍សម្រាប់លោកខ្ញុំកុងរាជាខ្ញុំត្រូវបានតុលាការនៅប្រទេសកម្ពុជា ចោតប្រកាន់ហើយនឹងដាក់ទោសមកលើរូបខ្ញុំដែលខ្ញុំខ្លួនឯងគិតថាវាគ្មានភាពយុត្តិធម៌សោះឡើយហើយមិនមែនតែករណីខ្ញុំទេករណីអ្នកស្នេហាជាតិផ្សេងៗក៏ដូចគ្នានឹងដែរតាំងពីសកម្មជនមន្ត្រីគណៈបកសង្គ្រោះជាតិមន្ត្រីអង្គការសិទ្ធិមនុស្សអាតហុកហើយនឹងចុងក្រោយនេះមានបងប្រុសកឹមសុខដែលជាអ្នកវិភាគនយោបាយវាធ្វើឲ្យខ្ញុំ មានការខកខកម្ដងយ៉ាងខ្លាំងចំពោះតុលាការនេះហើយតាក់ទងជាមួយនឹងករណីខ្ញុំដែលខ្ញុំបានសរសេរពាក្យបដិវត្តន៍ពណ៌នៅក្នុង account Facebook របស់ខ្ញុំដែលឈ្មោះថាសូរិយាកូកូហ្នឹងហើយត្រូវបានតុលាការចោទប្រកាន់និងដាក់ទោសខ្ញុំទៅដល់18ខែគឺវាធ្ងន់ធ្ងរខ្លាំងមែនទែន
ដែលខ្ញុំពិបាកនឹងអាចមិនអាចទទួលយកបានអញ្ចឹងខ្ញុំចង់បញ្ជាក់ថាមុនដំបូងដែលខ្ញុំសរសេរពាក្យហ្នឹងគឺខ្ញុំបានលឺពីសម្ដីនាយករដ្ឋមន្ត្រីហ៊ុនសែនទេដែលគាត់បានជួបជុំទៅជាមួយនឹងកងយុទ្ធពលខេមរៈភូមិន្ទហើយគាត់បានបញ្ជាឲ្យកងទ័ពទាំងអស់ទប់ស្កាត់ពុំឲ្យមានបដិវត្តន៍ពណ៌អញ្ចឹងឲ្យខ្ញុំស្គាល់ពាក្យបដិវត្តន៍ពណ៌ហ្នឹងស្អីគេខ្ញុំស្គាល់ខ្លាំងមែនទែន ແລະពេលជឿឲ្យខ្ញុំយកទៅសួរគ្រូទៅគ្រូគាត់ថាវាបដិវត្តន៍ពណ៌ហ្នឹងគឺជាវាផ្សារភ្ជាប់ទៅនឹងអត្តន័យនយោបាយហើយវាប្រហាក់ប្រហែលនឹងបាតកម្មដែរដល់ចឹងខ្ញុំគិតថាហូបើសិនជាប្រហាក់ប្រហែលបាតកម្មគាត់តែប្រមូលផ្ដុំប្រជាពលរដ្ឋឲ្យទៀមទាតវ៉ាយើងដៃកាន់បដាកាន់អសអីផ្សេងៗដើម្បីទៀមទាឲ្យមានការដូររដ្ឋបាលឲ្យមានការ នយោបាយរំត្រីចោះចេញពីអំណាចខ្ញុំឃើញប្រទេសគេធ្វើអញ្ចឹងដែរគេលើកបដាទៀមទាអញ្ចឹងដែរប៉ុន្តែគាត់តែគេមិនហៅថាបដិវត្តន៍ពណ៌អញ្ចឹងមានអីខុសអញ្ចឹងទៅធ្វើឲ្យខ្ញុំនឹងសម្រេចចិត្តដល់ថ្នាក់សរសេរពាក្យហ្នឹងប៉ុន្តែក៏ខ្ញុំអត់ទាន់ច្បាស់ដែរទេខ្លួនឯងហ៎ក៏ពិតក៏មិនបោះខ្ញុំគួរណាតែក្រសួងមហាផ្ទៃឬតុលាការហៅតែណាត់ហៅទៅណែនាំទៅត្រូវប៉ុន្តែមិនគួរណាបំផ្លាញអនាគតខ
ແລະនេះហើយវាជាកំហុសមួយកំហុសជន់ឬកំហុសបាទតាក់ទងជាមួយនឹងគោចំហោខ្ញុំនៅក្នុងពន្ធនាគារខ្ញុំបានហាត់ពុតលោកដំខ្លួនឯងទោះបីនៅក្នុងនោះវាមានតម្រងឬក៏អសកម្មភាពអសកម្មដែលងាយនឹងអូសទាញខ្ញុំច្រើនដូចជារបាយស៊ីសងគ្រឿងញៀនអីជាដើមហ្នឹងការជក់បរិយជាដើមហ្នឹងក៏អាចអូសទាញខ្ញុំបានដែរ ប៉ុន្តែការអូសទាញខ្ញុំគឺជាការអានសិភើហើយនិងការព្យាយាមតាមដានស្ដាប់វិសុជាមួយនឹងការទទួលយោបល់ជជែកជាមួយនឹងរៀមច្បងចាស់ប្រតិចារបស់យើងដែលជាប់ក្នុងពន្ធនាគារនោះវិញដែរអញ្ចឹងហើយការអានសិភើស្ដាប់វិសុនឹងជជែកជាមួយពួកគាត់វាធ្វើខ្ញុំទទួលចំណេះដឹងថែមលើមុនពេលដែលខ្ញុំចូលពន្ធនាគារនោះវិញទេបាទរយៈសូមកាត់កន្លែងនេះតិចថារយៈនៅក្នុងគុកគឺបានទទួល ដំបូងមានពីអ្នកចាស់ចាស់ជំនាន់មុនដែលបានជាប់នៅក្នុងពន្ធនាគារនឹងគេបានណែនាំឲ្យយើងនឹងនៅគំនិតល្អល្អបើតាមយើងគិតថាអ្នកដែលមានទោសសុទ្ធតែជាអ្នកមិនល្អអ្នកមានឈ្មោះមិនល្អអ្នកបានប្រព្រឹត្តអំពើអាក្រក់អំពើមានទោសអញ្ចឹងហេតុអ្វីបានជាពួកគាត់មានគំនិតល្អល្អដើម្បីផ្ដល់ជាដំបូងមានមកឲ្យតាយ៉ាងនេះបាទជាការពិតណាស់យើងក៏មានមនុស្សល្អដែលជាលក្ខណៈជាប់រឿងនយោបាយ បញ្ហានយោបាយដូចជាអាដាមហុងសុខួរបងមីស្វណ្ដារអាដាមអ៊ុំសំអានមន្ត្រីអង្គការអាត់ហុកហើយឡើយនឹងបងកឹមសុខជាប់ទៅមួយទៀតអញ្ចឹងពួកគាត់នឹងគឺសតើជាមនុស្សស្មោះត្រង់មនុស្សស្អាតស្អំរួមទាំងសកម្មជនគណៈបក្សសង្គ្រោះជាតិផងពួកគាត់មនុស្សស្មោះត្រង់មនុស្សស្អាតស្អំហើយនឹងមានអ្នកជាប់រឿងនយោបាយផ្សេងពីនេះទៀត បាទពួកគាត់ជាមនុស្សល្អមនុស្សស្អាតស្អំមនុស្សប្រកបដោយចំណេះដឹងភាគច្រើននៅលោកគឺខ្ញុំជជែកជាមួយនឹងពួកគាត់ហើយនៅក្នុងនោះក៏មានថ្នាក់ឧត្តមសេនីយ៍ថ្នាក់អង្គការតែតែអ្នកមានពួកគាត់គឺសតើជាមនុស្សដែលមានគំនិតល្អដែរប៉ុន្តែគ្រាន់តែជួនកាលដោយសារតែភាពលោភលន់របស់គាត់បាននាំគាត់ទៅរកចំណុចមិនល្អការអនុវត្តបែបអវិជ្ជមានឬក៏ទៅមានទោសចឹង ប៉ុន្តែនៅពេលដែលយើងជជែកជាមួយគាត់គឺខ្ញុំទទួលយកតែចំណុចវិជ្ជមានពីពួកគាត់ប៉ុណ្ណោះចំណុចអវិជ្ជមានខ្ញុំបោះចោលបាទរយៈអាចជម្រាបមួយចំណុចបានទេចំណុចអវិជ្ជមានត្រង់ណាដែលរយៈទទួលយកនោះបាទគាត់ពួកគាត់តែងតែនិយាយពីភាពអត់ធ្មត់ណែនាំឲ្យខ្ញុំនឹងមានភាពអត់ធ្មត់ឲ្យច្រើន អត់ប្រឹងអានសិភើឲ្យច្រើនតាមដានព័ត៌មានឲ្យច្រើនធ្វើការវិភាកទៅលើសកម្មភាពផ្សេងៗឲ្យមកចត់កុំចេះតែនឹកឃើញហើយថាចេះតែនឹកឃើញហើយថាអញ្ចឹងវាអត់ត្រូវជាពិសេសគឺអាដាមហុងសុខួរតែម្ដងគាត់បង្រៀនខ្ញុំច្រើនណាស់ហើយគាត់ឲ្យតម្លៃលើយុវជនណាខ្ញុំមិនអាចភ្លេចនៅគុណបំណាច់របស់គាត់បានសម្រាប់លោកខ្ញុំពេលដែលខ្ញុំប្រើពេលវេលាមួយឆ្នាំនៅជាមួយគាត់គឺគាត់ ផ្ដល់ឱកាសឲ្យខ្ញុំជជែកលើកពីបញ្ហាសង្គមគាត់ឲ្យដំបូងមានគាត់ទទួលយកយោបល់គាត់កែតម្រូវអូគឺគាត់ល្អខ្លាំងមែនទែនសម្រាប់លោកខ្ញុំប៉ុន្តែគាត់ក៏ត្រូវបានរដ្ឋាភិបាលចាត់ប្រកាន់ថាបានបង្ហោះសារដូចខ្លែងបន្លំឯកសារអ្វីដែលជាមិនរឿងមិនត្រឹមត្រូវចំពោះជាតិហ្នឹងអញ្ចឹងតារាយាមើលឃើញថាគាត់ល្អត្រង់ណាទៅនេះហើយដែលខ្ញុំនិយាយថាភាពអយុត្តិធម៌គាត់គ្មានគំនិតណាមួយ
ថាជាគំនិតក្បត់ជាតិដោយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បានចោទនោះទេប៉ុន្តែគាត់បែរជាត្រូវបានតឡាការចោទប្រកាន់ហើយដាក់គំនិតទោះគាត់ដល់ទៅ7ឆ្នាំវាធ្ងន់ធ្ងរខ្លាំងមែនទែនមើលទៅគំនិតគាត់គឺក៏អត់មានគេថាមានគំនិតចង់បំផ្លាញខ្មែរចង់បំភាន់មតិសាធារណៈឲ្យយល់ច្រឡំទៅរដ្ឋាភិបាលអីក៏អត់មានដែរប៉ុន្តែ នេះគឺជាការថាភាពអយុត្តិធម៌របស់តុលាការមួយដែលគាត់បានចោទប្រកាន់ទៅលើមនុស្សស្មោះត្រង់និងមានសមត្ថភាពដូចជារូបគាត់បាទសូមសួរអាយ៉ាមួយទៀតតកតងទៅនឹងអ្នកចាស់ចាស់ដែលនៅក្នុងអិសរជនល្បីៗនៅក្នុងពន្ធនាគារប្រៃសណនឹងដូចជាសម្រាប់លោកមីសវណ្ណរ៉ាវិញថាតើប្អូនមានបានទទួលមូលមានអល់អបែបណាខ្លះទេពីលោកវីសវណ្ណរ៉ានឹងបាទគាត់ក៏បានឲ្យដំបូលមានមកលើខ្ញុំច្រើនដែរគាត់តែងតែប្រាប់ខ្ញុំថា ប្រជាប្រិយភាពរបស់ខ្ញុំអាចនឹងឡើងខ្ពស់ជាងមុនចឹងកុំឲ្យមានភាពអំនួតឲ្យចេះគោរពចាស់ទុំហើយដកស្រង់បទពិសោធន៍ពីពួកគាត់ឲ្យបានច្រើនធ្វើយ៉ាងណាក៏ដោយត្រូវលុបបំបាត់ភាពអំនួតហើយកុំឲ្យមានភាពលុបលុនឲ្យមានភាពស្មោះត្រង់និងប្រតិជាតិក៏អាចគំនិតយោបល់ខ្ញុំច្រើនបាទឥឡូវតើតើនឹងគោលជំហរវិញតារាយា នឹងបន្តសកម្មភាពក្នុងសង្គមទៀតទេឬក៏មានការរុញរាខ្លាចអីហើយដោយដែលខ្ញុំបានប្រាប់អ្នកសារព័ត៌មាននៅខាងមុខពន្ធនាគាររួចមកហើយថាគោលជំហររបស់ខ្ញុំងាករាទេកាលពីមុនខ្ញុំធ្វើបាន50ឥឡូវខ្ញុំនឹងធ្វើបាន100ឬលើស100ទៀតខ្ញុំមិនងាករាជាដាច់ខាត ពីមុនមកឥឡូវនៅតែអញ្ចឹងពីមុនខ្ញុំដើរតាមព្រំដែនខ្ញុំទៅការពីប្រៃតំបន់អរ៉ែងខ្ញុំចូលរួមតវ៉ាជាមួយនឹងអ្នករងគ្រោះដីធ្លីឥឡូវក៏ខ្ញុំនៅតែបន្តអញ្ចឹងទោះបីជាពេលខ្លះខ្ញុំរវល់អាចនឹងរវល់ការងារសិក្សាហើយនឹងរវល់ការងារការថាគម្រោងផែនការមួយចំនួនសម្រាប់ធ្វើការងារសង្គមប៉ុន្តែខ្ញុំនៅតែចូលរួមជាមួយពួកគាត់ដោយមិនអាក់ខានដោយបើសិនជាខ្ញុំបានដឹងព័ត៌មានមុន ឬក៏មានការស្នើសុំពីពួកគាត់ដើម្បីឲ្យខ្ញុំចូលរួមខ្ញុំនឹងចូលរួមខ្ញុំមិនបដិសេធដាច់ខាតបាទក្រោយពីសម្រាអស់រយៈពេលមួយឆ្នាំកន្លះនៅក្នុងពន្ធនាគារព្រៃសណនឹងឥឡូវនេះបងប្អូនបានចេញមកហើយតែបងប្អូនបានទៅចូលរួមសកម្មភាពនៅក្នុងការការពារឧទ្ធរណ៍ដូចជាព្រៃឈើឬក៏ការការពារដីធ្លីនៅចំណុចត្រង់ណាខ្លះហើយ កប៉ាត់មួយឆ្នាំកន្លះនេះបានយាយចំខ្ញុំគ្រាន់តែសម្រាប់ពីការងារសង្គមប៉ុន្តែខ្ញុំមិនបានសម្រាប់ការរៀនសូត្រទេដូចដែលខ្ញុំបានប្រាប់អញ្ចឹងនៅនោះខ្ញុំនៅតែព្យាយាមអានសិទ្ធិទៅតាមដានព័ត៌មាននិងទទួលយោបល់ពីរៀមច្បងនៅក្នុងនោះប៉ុន្តែពីខ្ញុំចេញពីពន្ធនាគារមកដល់ពេលនេះគឺមួយខែតិចតួចហើយខ្ញុំពុំតាន់បានចូលរួមសកម្មភាពអ្វីជាដុំកំភួននៅឡើយទេ ប៉ុន្តែខ្ញុំបានធ្វើដំណើរទៅតំបន់អរ៉ែងដើម្បីទៅសួរសុខទុក្ខអ្នកភូមិនៅទីនោះដោយក្តីនឹករលឹកហើយគឺខ្ញុំបានសង្កេតឃើញថាវាមានការខុសប្លែកបន្តិចដោយឥឡូវវាមានផ្លូវអីចូលស្រួលប៉ុន្តែស្រួលមិនដល់ទីតាំងច្បាស់លាស់ទេមិនដល់ឃុំជំនួសហើយនិងឃុំបលាយទេបានតែត្រឹមឃុំថ្មដូនពៅដែលជាកន្លែងសម្បូរជនចំណូលស្រុក ដែលគាត់ថាចូលពីតំបន់ផ្សេងៗទៅរស់នៅចំណែកកន្លែងជនជាតិដើមភាគតិចពិតប្រាកដហ្នឹងផ្លូវនៅតែមិនទាន់ទៅហើយគ្មានគម្រោងនៅពង្រីកផ្លូវទៅទេដែលជាខែថាថាវិការដែលកញ្ញាធីសវណ្ណថាបានស្នើហើយសម្ដេចយុទ្ធធ្វើផ្លូវហ្នឹងគឺធ្វើអត់ទាន់ទៅដល់គោលដៅពេញលេងទេអញ្ចឹងហើយនៅទីនោះខ្ញុំបានសង្កេតឃើញនឹងលឺពីខាងសហគមន៍និយាយអំពីការកាប់បំផ្លាញព្រៃឈើដោយការតខ្សែភ្លើង តដាំបកគោភ្លើងតខ្សែភ្លើងពីទំនប់អត្តៃមកកន្លែងស្តុកភ្លើងនៅបៃចានេះដែលគាត់បានប្រាប់ថាបកគោភ្លើងមួយត្រូវកាត់ប្រវែង 30 ម៉ែត្រ 4 ជ្រុងដែលខ្ញុំមើលឃើញព័ត៌មានហ្នឹងតែ20ម៉ែត្រទេហើយគាត់ប្រាប់ថាខ្ញុំមិនដឹងថាគាត់និយាយពិតទេខ្ញុំនិយាយតាមសម្ដីពួកគាត់គាត់ថាដី 20 ហិកតាជុំវិញបកគោភ្លើងហ្នឹងបន្តោយបកគោភ្លើងហ្នឹងត្រូវបានកាប់ចោះចោះយកឈើធំៗមក អញ្ចឹងហើយធ្វើខ្ញុំព្រួយបារម្ភពីវាសនាព្រៃតំបន់អរ៉ែងខ្ញុំព្រួយបារម្ភនេះប៉ុន្តែយើងមិនទាន់បានឃើញភស្តុតាងណាមួយជាក់លាក់នៅឡើយទេហើយប្រសិនបើយើងដឹងច្បាស់ថានៅទីនោះមានការកាប់បំផ្លាញព្រៃឈើខ្ញុំនឹងទៅចូលរួមការពារនៅទីនោះម្ដងទៀត
Hai, tiệt tông chỉ mùi nâng ca to va rồi bỏ ra hạ cúm, bởi xa tại nhóm rồi vô đáy, hồi nơi bê đài cột ọt bàn prap nhóm, hồi nhóm ọt bàn đang đồng nâng chỉ muốn chẳng. Xa tập bê khơi anh cảm vị thi chất chọc với tập khơi anh bồ rồi miên phó chênh màu chẳng, đối chân này nhóm ọt bàn châu ruông ấy chú mùi cột ọt bàn đất đó đôi bì môn tế. Bà. Rây ra, mà tốt bì chênh bì bọn tình yêu kia hồi nâng thả ta จุดน้อยตรองหน้าหรือก็โกลายตรองหน้าได้ระยะจองทเวจีจมบอมุนเคนั้นบ่าอะไรนี่ขยมกบงตายบนโตสักทำมาเพียบมารอยเดียตรายจมวยนังกลุ่มจุบจุนมวยจมล้วนดามใบการทาสมรัยในกลุ่มน้องหรือบ่ลูกครูกำไรตัวใบจีกึศทากลุ่มรวงมารอยเดียตรายนี่ เป็นเพียบกรุธนะเป็นเพียบฮอตเนยยังไตรกาจุดนายกำลังกายจัดฉลาดกระดอยกูขยมหนึ่งกรมการเงี้ยสมบัติทายยังหนึ่งประตูจอบตัวใบจียังกึศทาพายจะเชื่องปุ่มเบียนสมัติเพียบดอลครูขนงการวิเพียหนึ่งเอาไอ้จุบอลกายดมเร้อเตลือกะอนุวัตระบบมันไตรยันเทอร์มุทานเตลือพอลบะ นั่งดมรายการบอกพิจิตรวัตตามูลฐานสำหรับดัชนีแต่ข้างเราทำบ้านก็ได้กูปุ่ยยืงหนึ่งชี้ยืมแต่ตามเราตะเพียบหนึ่งสมัติเพียบปุ่ยยืงเมียนเฮ้ยกูได้มูลเทียดได้จะกูได้จมบองเราบอกขยมคลั่งแมนแต่นู้กูขยมปัดนะปัดจะจังจมรุ่นอย่างเมียนกาอภิบวรใส่อบรมในกัมพูชีเอาสตุอย่างเลื่อนผลใต้ก่อนแต่เกิดคือฮอตให้ไปพรวงเวียนกลมรงเช้ายังตรายการตุบสกัด อุปกรณ์การวิธีมวยจำนวนใบกระโปรงใต้บ่มพลายคู่กบ้าอยู่จนบ่มพลายคู่กบ้าโกนขมิ้นสนิทสัตย์เยื่อคือมีดุจีกาบสับสายสระเบียอย่างตมุนเหลียยังเคยให้ท่าการสลับบกเรียบจราตือในกบ้าบังตะไว้เชลัยบังตะไว้ตามเพลย์มณีวงนั้นคือเนี่ยใบบอนั้นคือมีชิดสับบังในขนมครัว บ่าเฮ้ยมันแม่ตะกวดเต้คือมีเซนเซนเจียดอาสับวังนั่งผมพลายคู่กบ้าถวยการเมียนเพื่อหังซ่ามันการเจียจุ่มมือเซนเซนเช้านะกูสั่งจะรับโจ้ยเช้าเลยซ่าเครื่องสับวังอ่ะยังจังเฮ้ยยังจังเอาไอ้เมียนกาเป็นชกกาบสับสายสระเบียนั่งเฮ้ยมีดึกดึกเครื่องเย็นอ่ะเราดีดีได้คลั่งตัวใบเชียสับดันอยู่ก่อนการพายนาคาขนมกาตุบสกัดคาตรงทีทมยังนากระไรกูเนรตุบสกัดเอาไปได้ให้ได้บานระยะเมื่อเคยทา มันอาจตุบสกัดปัญหาเครื่องเงียนบ้างแบบเออขึ้นจ้องมาเจ็ดท่าอะไรนั่นเครื่องเงียนมันโจดอนบอนอะไรชื่อต้องบอนดัชยาวเฮาเชียดบอนได้ขึ้นสมาตุสัมเครื่องเงียนมันโจดตอนหัวขนมคมทั้งหมดลงไปเฮานั่งในคมปลายไปโปรยอยู่จนในตีนุบันปราบขยมเฮาเจ็ดสไลด์แมนเทนคือขนมสกุลไหนบอกขยมในภูมิคมบอกขยมมีเนี่ยจุเครื่องเงียนเนี่ยปราบเครื่องเงียน ได้มุนขึ้นโจมพูนในเกียขย่อมมันได้ดังมันได้เลยเนี่ยพรมบานในเย่ซอฟต์ไปเรื่องเครื่องยนต์ในของพรมนี่เคยไงการเรียนดาวนี่คือคลั่งเหมือนแตนเติมตายบุชนามกับลาเต้ได้ขึ้นโจมพูนในเกียคือการเรียนดาวคลั่งยังในตาหอยตัวมอดมาทั้งไงแต่หมดเตียนพ้นใต้เอาไว้เด็กขย่อมสังเกตขย่อมพูดบารอมเหมือนแตนคือจุดนี้การบังคับเครื่องยนต์ระบอสัมดันอยู่ได้ดัดเจนหลังนี่คือวิ่งปุ่มเมียนประสิทธิภาพคลั่งได้ยังอาจจะตัวอยู่บางโดยสามมูลเหตุไอ้ที่มวย ยืนในใจปีหมดโดนกลายไปนั่งปุ่นตัวนี้กี่จมุนแต่กดการทำมีนภายในการมีนกลุ่มรุ่งบ้าล้อเฮาอยู่ในขนมการเรียบจำปุ่นตัวนี้กี่หรือกลุ่มโดนกลายไปนั่งเอามีนสตองดามไปประกอบรองไงก็ดักสตองดามไว้เฮาปนแต่สตองดานั่งการอ่านวัดนั่งวิอัดบ้านวิ่งเหมือนบ้านฮาสเปียร์ร้อยพ่องนี่เฮาคือเชี่ยมูลเหตุยังมีนกรดกรอมมีนการวิธีมีนไอต่างอ๋อในขนมนู่นตั้งปีข่าวทาจำนวนวิจิตรวิทยา การบรรทราบเครื่องยนต์การห้ามปรามจะมาห้ามปรามเส้นเสงระบบจนจบคมระบบเนี่ยบรรทราบเครื่องยนต์ตัวอ่านระบบคนตายยังใจปิดแค่อ่านระบบวิ่งมันบานหาสิบพิโรยเตะแต่เหมือนไตรปุ่นตัวนี้เกียร์หรือก็อ่านเรียมันโดนกลายปลายแต่งจนจบคมหรือก็จนในบรรทราบเครื่องยนต์นั้นคือการอ่านระบบมันบานหาสิบพิโรยเตะในห้าวคือเจ็บปัญหาห้าวตัวอีกตัวเนี่ยการใจลมเล็กบ่มีสารอักกรอักกรอขนมนุ๊กคลั่งเตียน เนี่ยคลาสกดก่อนเนี่ยปลาเครื่องยนต์ได้ทราบแต่โจ้ตัวโจ้ตัวจมวยในจมวยนั่งเนี่ยได้เจียจนชอบพลอนจังปวดจนชอบพลอนนั่งกดใจลมเล่นมาเหมือน
ចែកលេខបទពិសោធន៍ប្លង់បាទចែកលេខបទពិសោធន៍ឆក់ប្លង់នៅវិញដូចខ្ញុំចឹងខ្ញុំទៅដបងក៏ខ្ញុំញ័រអដៃញ័រជើងនឹងចង់ធ្វើតាមគាត់ទៀតណាគាត់និយាយថាគាត់លួចម៉ូតូមួយថ្ងៃបាន 4 គ្រឿងបើម៉ូតូមួយលក់តែ 300 គឺថា 4 គ្រឿងវាបានប្រមាណក្នុងមួយជុំឃើញទេចឹងគាត់ចែករំលែកចឹងហើយគាត់មានតិចតិចក្នុងការលួចល្អណាស្កើសោគាត់ណាស្កើមួយផ្លែតគឺរបូតហ្មងបាទតែដាច់លួចទេឃើញគេការចែករំលែកទាំងអស់នឹងវាខ
ឬក៏កែប្រែពីអក្រក់ទៅល្អឬក៏ពីអក្រក់ទៅអក្រក់ទៀតវាជាបញ្ហាគឺការចែកអំឡែកបបិសោតអក្រក់នៅក្នុងទលីការចែកអំឡែកបបិសោតល្អការអប់រំផ្លូវចិត្តស្ទើរតែគ្មានឃើញទេមណ្ឌលកែប្រែទៅចង្អៀតចង្អៀតដែរវាអត់សមាមាត្រជាមួយនឹងជនជាប់ឃុំនៅទីនោះឯងនេះហើយគឺជាបញ្ហាមួយទៀតតើតោងជាមួយនឹងខែថាយុទ្ធសាស្ត្របង្ក្រាបគ្រឿងញៀនសួរតើការបង្ក្រាបគ្រឿងញៀនរបស់គាត់មិនដែរ ការប្រក្រាបគ្រឿងញៀនរបស់គាត់នឹងប្រក្រាបអាអ្នកតូចឬក៏ប្រក្រាបអាអ្នកធំឬក៏ប្រក្រាបនឹងអស់អញ្ចឹងខ្ញុំឃើញរងថ្ងៃនេះគាត់ប្រក្រាបប្រក្រាបតែអ្នកប្រើប្រាស់គ្រឿងញៀនទេគឺគាត់ដោតគាត់ដៅទៅលើអ្នកប្រើប្រាស់ប៉ុន្តែគាត់ដៅទៅលើអ្នកជួញដូរនោះគាត់ចាប់តាអ្នកប្រើប្រាស់ទិញដបដុល្លារ5ដុល្លារយកទៅដាក់មណ្ឌលកែប្រែប៉ុន្តែចំពោះអ្នកដែលជួញគ្រឿងញៀននោះជួញគ្រឿងញៀនធំៗគាត់
ាត់នៃអ្នកជួញដូរគ្រឿងញៀនហើយនឹងចំនួនដែលគាត់ចាប់នឹងវាសមាមាត្រគ្នាទេអ្នកជួញដូរគ្រឿងញៀននៅស្រុកខ្មែរគឺច្រើនណាស់ប៉ុន្តែគាត់ចាប់ម្នាក់ពីរនាក់ហើយក៏ក្រៅពេញបណ្ដាញសង្គមបក្រៅពេញសារព័ត៌មានប៉ុន្តែអ្នកផ្សេងទៀតបកណោអញ្ចឹងដើម្បីបក្រាបការប្រើប្រាស់បក្រាបខែថាការចរាចរគ្រឿងញៀនដែលធ្វើឲ្យអ្នកប្រើប្រាស់ពេញនិយមទៅពេញនិយមទៅបានមុនដំបូងគឺត្រូវបង្ក្រាបអ្នកជួញដូរប្រភេទធំធំនឹងឲ្យបានសិនអានឹងឲ្យមិនអាចទៅរួចដូចខ្ញុំបានបញ្ជាក់ទាំងថានៅក្នុងពន្ធនាគារខ្ញុំឃើញគេប្រើប្រាស់គ្រឿងញៀនខ្ញុំឃើញគេផលិតទឹកនោមទៅមានគ្រឿងញៀនផលិតទឹកនោមហ្នឹងមិនមែនជនជាប់ឃុំទើបតែជនជាប់ឃុំទើបតែជាប់ឃុំទេគឺអ្នកដែលអនុវត្តទោសរាប់ឆ្នាំទៅហើយនេះហើយគឺជាបញ្ហាចឹងទាំងអស់នេះបាទប៉ុន្តែនាយកដ្ឋានខាងពន្ធនាគារគេបានចេញជាលិខិតមួយថានៅក្នុងពន្ធនាគារមិនមានការប្រើប្រាស់គ្រឿងញៀនទេហើយអ្វីដែលរាយការណ៍និយាយនោះគឺជារឿងមិនពិតទៅវិញនៅខាងក្នុងពន្ធនាគារមានឯកសារបញ្ជាក់ច្បាស់ថាជនណាធ្លាប់ប្រើគ្រឿងញៀននៅក្នុងពន្ធនាគារហើយនឹងអ្នកដែលជួញដូរគ្រឿងញៀននៅក្នុងពន្ធនាគារមានច្បាស់ខ្ញុំខ្លួនឯងខ្ញុំបានឃើញផ្ទាល់ភ្នែកថាប្រធានអាគារខឬក៏អាគារ B អាគារ B ហ្នឹងគាត់បានចាប់បានគ្រឿងញៀនមួយកញ្ចប់ដែលជន់ចប់ឃុំហៅបរិមាណថាមួយជ្រុងតម្លៃលក់នៅក្នុងនោះប្រហែលជា5000ទៅ10000ដុល្លារតម្លៃលក់នៅក្រៅប្រហែលជា500ទៅ1000ដុល្លារទេគេហៅថាមួយជ្រុងខ្ញុំបានឃើញតែផ្ទាល់ភ្នែកគាត់បានធ្វើកំណត់ហេតុត្រឹមត្រូវមុនខ្ញុំចេញមកនេះប្រហែលជា2ទៅ3ខែខ្ញុំឃើញច្បាស់ផ្ទាល់ភ្នែកខ្ញុំឃើញអ្នកជួនៅក្នុងបន្ទប់ខ្ញុំផ្ទាល់ភ្នែកហើយមានគេរាយការណ៍ពួកគាត់ទៅពិនិត្យទឹកនោមទៅឃើញសារធាតុញៀនហ្នឹងយកទៅដាក់បន្ទប់ពិន័យខ្ញុំឃើញផ្ទាល់ភ្នែកហើយគ្រឿងញៀនចូលតាមណោះដែរបើមានអ្នកចាំចាប់ចាំពិនិត្យទឹកនោមអញ្ចឹងទៅហើយហ្នឹងខ្ញុំមិនហ៊ានអះអាងទេប៉ុន្តែអ្វីដែលខ្ញុំបញ្ជាក់ថាជន់ចប់ឃុំពុំមានលទ្ធភាពនឹងយកគ្រឿងញៀនចូលទៅក្នុងពន្ធនាគារបានឡើយសូមឲ្យអ្នកស្ដាប់គាត់ពិចារណាខ្លួនឯងសូមឲ្យអគ្គនាយកដ្ឋានគាត់គិតខ្លួនឯងខ្ញុំនិយាយនេះមិនមែននិយាយដើម្បីបំផ្លាញគេឈ្មោះរបស់អគ្គនាយកដ្ឋានពន្ធនាគារទេប៉ុន្តែខ្ញុំចង់ស្នើសុំឲ្យគាត់ពិនិត្យរឿងនេះឲ្យបានដិតដល់ហើយមិនមែនពួកគាត់នឹងជាអ្នកបណ្ដោយមានការប្រើប្រាស់គ្រឿងញៀនទេប៉ុន្តែមកពីការអនុវត្តនៅក្នុងនោះវារៀងធូររលុងពេកអញ្ចឹងសូមឲ្យគាត់ដុតបន្តឹងរឿងគ្រឿងញៀននឹងឲ្យបានខ្លាំងប៉ុន្តែលបាយស៊ីសងនេះវាទូលំទូលាយណាស់លោកមិនចាំបាច់ប្រកែកទេគឺទូលំទូលាយខ្លាំងមែនតើហើយខ្ញុំនិយាយមិនមែននិយាយគេថាភាសានយោបាយទេគឺខ្ញុំនិយាយភាសាសច្ចភាពភ្នាល់បាល់លបាយអប៉ោងបៀមានទាំងអស់សេរីមកប៉ុន្តែនៅក្នុងច្បាប់ពន្ធនាគារគេបានហាមត្រឹមត្រូវខ្ញុំឃើញខ្ញុំបានអានប៉ុន្តែសួរថាការអនុវត្តយ៉ាងម៉េចដែរសូមបាទអរគុណរាជាដែលបានលើកឡើងតាក់ទងទៅនឹងចំណុចអសកម្មមួយចំនួននៅក្នុងពន្ធនាគារនៃប្រទេសកម្ពុជាហើយឥឡូវនេះចង់ជម្រាបសួររាជាថាដោយសារតារាជាត្រូវបានគេចោទថារៀបចំធ្វើបដិវត្តពណ៌ទៅហើយជាងក្រោយវិចេញពីពន្ធនាគារវិញនឹងមានការឃ្លាំមើល
មានការតាមដានហើយអ្វីដែលរយៈបានចូលរួមក្នុងសង្គមដូចជាបន្តសកម្មភាពមួយរយៈត្រីបន្តពីលោកនិតកែមលៃនេះថាតើមានការខ្លំមើលមានការតាមដាននេះទេបាទក៏ពិតទៅការខ្លំមើលហើយនិងការតាមដានគឺមិនបានបញ្ចប់ទេនៅតែមានបន្តប៉ុន្តែគ្រាន់តែរៀងថយបន្តិចបើយើងនិយាយពីពេលដែលខ្ញុំចេញមកភ្លាមៗដំបូង ប៉ុន្តែខ្ញុំមិនជាចាប់អារម្មណ៍នឹងការខ្លំមើលការតាមដានរបស់ពួកគាត់ទេពីព្រោះគាត់គុកគ្នាដំណោះអក្រក់ឲ្យលើខ្ញុំណាស់បាទគាត់គាត់ចង់ដឹងថាខ្ញុំទៅណាខ្ញុំធ្វើសកម្មភាពអីបើប៉ុណ្ណឹងគាត់គ្មានដំណោះសម្លុតមកគម្រាមកំហែងឬក៏ធ្វើអ្វីមួយឲ្យប៉ះពាល់ដល់សុខភាពរបស់ខ្ញុំទេប៉ុន្តែក៏ពិតណាបើតាមខ្ញុំនិយាយខ្ញុំគិតក៏ពិតពួកគាត់ពុំគួរយកពេលវេលាមកតាមដានពួកខ្ញុំទេពីព្រោះពួកខ
quát cua tại do pê về liền nâng tới bẩm ra càng người rót tới bẩm ra xong thì sọc cà phê xong sọc ao với chiêu rót nơi không còng thật từ tam bù thà này quát cục còng tới bị pru lại về miền trào chọ trào phòn trào nè công chấm nai pê về liền mà tam đan buộc nhom ấy bà bị pru buộc nhom phơi vải buộc nhom bắt phơi lại liền tê nhom phơi bà hà như sa thiên nè đây chẳng mình chẳng bạch tiêm tia cả tam đan đây tam mưa tại facebook tới đăng đập buộc nhom thưa ai khai mình chậm bài chậm đài mới to thế chẳng trong những giây bờ sân chưa mình tới đi chia sẻ thì nhẹ quật thì nhẹ tạm đan mình chậm bài thế còn tại bờ sân chưa khang nam xây nhẹ tạm đan quật tạm đan cho họ đang xây phía bắc quật đấy còn ngoài ta bắc bờ đó sẽ bắt phía bắc nhom tới ba này bờ thời gian pin môn chim nơi chạm bàn thà thời gian quật lọp chì nhẹ khom mưa đục đá tẹt tôn từ đường bảy nhà bờ tây cập hòn chì đôi chì bờ sạt ថ្មនៅខេត្តសៀមរាបដូចថាមានការលើកឡើងទាក់ទងទៅនឹងការពុកភុយនៃប្រាសាទអង្គរវត្តអញ្ចឹងថាតារាជាមានគំនិតថានឹងចូលរួមខ្លំមើលបន្តទៀតទេពេលបច្ចុប្បន្ននេះយើងដឹងហើយថាអង្គរវត្តគឺជាបេះដូងរបស់ប្រជាពលរដ្ឋខ្មែរបើសិនជាអង្គរវត្តមានបញ្ហាអ្វីមួយប្រៀបដូចជាមានបញ្ហាទៅដល់បេះដូងខ្មែរគ្រប់រូបដែលធ្វើឲ្យខ្មែរឈឺចាប់ ដូច្នេះហើយការតាមដានទៅលើការពុកផុយនៃប្រាសាទអង្គរវត្តខ្ញុំមិនចោលទេប៉ុន្តែខ្ញុំគ្រាន់តែមិនទាន់នឹងចង់ធ្វើដោយសារតែគម្រោងផែនការរបស់ខ្ញុំគឺតាក់ទងជាមួយនឹងសកម្មភាពបន្តយុទ្ធនាការអប់រំការលើកស្ទួយវិស័យអប់រំនៅកម្ពុជាប៉ុន្តែឲ្យខ្ញុំចោលខ្ញុំអត់ចោលទេ ខ្ញុំមិនចោលបេះដូងខ្មែរដាច់ខាតប៉ុន្តែមិនមែនលើកដំកើងបេះដូងខ្មែរនោះទៅនាំគ្នាផឹកស្រាបៀអង្គរទេណាខ្ញុំមិនមែនធ្វើចឹងទេខ្ញុំមិនផឹកស្រាបៀអង្គរមិនផឹកស្រាបៀបយ័នមិនផឹកស្រាបៀកម្ពុជាដែលយកសម្បត្តិបេតិកភណ្ឌពិភពលោករបស់ខ្មែរហ្នឹងយកមកដាក់ជាតំណាងឡើយបាទហើយខ្ញុំក៏នឹងកាត់ផ្ដាច់មិនហូបស្រាបន្ទាប់ពីចូលឆ្នាំខ្មែរហើយ រយៈតេតតងទៅនឹងការបន្តយុទ្ធនាការមរោរាត្រីហ្នឹងពេលដែលរយៈចុះទៅមើលហ្នឹងឃើញភាពអសកម្មបែបណាខ្លះដែរអាចជម្រាបបានពី3ចំណុចដោយសារតែខ្ញុំទើបតែចុះទៅបានរាត្រីទី17មួយយប់ទេដោយសារយើងមានបញ្ហាយានជំនិះអញ្ចឹងខ្ញុំទៅហ្នឹងគឺខ្ញុំបានឃើញគុណសម្បត្តិ និងគុណវិបត្តិរបស់ថ្នាក់ដឹកនាំមូលដ្ឋានឃុំសង្កាត់ហើយនឹងខ្ញុំបានស្វែងយល់ពីទុក្ខលំបាករបស់ជាប្រវត្តិបន្តិចបន្តួចដែរទៅនឹងខ្ញុំបានទៅសាកសួរមេឃុំពីគណៈបពប្រឆាំងនៅឃុំកោកតឹងនៅឃុំស្ដៅខ្ញុំឃើញពួកគាត់មានការកែតម្រង់ការយកចិត្តទុកដាក់របស់ជាប្រវត្តិហ្នឹងល្អការទុកដាក់របស់គាត់ចំពោះជាប្រវត្តិហ្នឹងគឺល្អខ្លាំងមែនតើ ហើយសួរជាបរិវត្តនៅតាមមូលដ្ឋានទៅគាត់មានការកោតសរសើរទៅលើនឹងសមត្ថភាពនៃការគ្រប់គ្រងរបស់មេឃុំគណៈបពប្រឆាំងនឹងខ្លាំងដែរប៉ុន្តែដូចឡែកនៅពេលដែលខ្ញុំមកដល់ឃុំរកាកោងរកាកោងមួយរកាកោងទីខ្ញុំនៅតែបន្តការហួចចិត្តដោយសារតែមានជនជាតិយួនជាច្រើនរយគ្រួសារបានមកនៅក្នុងឃុំរកាកោងហ្នឹងនេះហើយដែលជាបញ្ហា ហើយបើតាមប្រជាពលរដ្ឋមូលដ្ឋានគាត់ប្រាប់ហ្នឹងថាពួកជនជាតិយួនហ្នឹងគាត់មិនដឹងច្បាស់ថាពួកគាត់នៅស្របច្បាប់ឬមិនស្របច្បាប់ទេប៉ុន្តែគាត់អាចទិញដី
ក៏អាចទិញដីនៅទិញដីខ្មែរយើងបានអញ្ចឹងវាមានបញ្ហាកន្លែងហ្នឹងហើយពួកគាត់ការរស់ស៊ីនេសាទរបស់គាត់យើងដឹងហើយថាវាមានការស្របច្បាប់នឹងតិចតួចណាស់ភាគច្រើនជាមុខរបរនេសាទឯកខុសច្បាប់តាំងពីប្រើអួនកលាញឹកស្បៃរហូតដល់ទៅប្រើឧបករណ៍ឆក់ដែលបំផ្លាញធនធានមច្ឆាយើងច្រើនមែនតើហើយបើតាមជំនឿជឿនៅទីនោះគាត់បានប្រាប់ដែរ គាត់នៅលើកោះមួយនៅមុខផ្សារកាកៅហ្នឹងហើយឥឡូវពួកគាត់ចាប់ដើមរើពីកោះហ្នឹងឡើងលើគោកហើយដោយសារតែកោះហ្នឹងចាប់ដើមបាក់ច្រាំងរួមតូចទៅតូចទៅដោយសារតែមានក្រុមហ៊ុនបូមខ្សាច់ហ្នឹងគេបូមខ្សាច់ក្បែរកោះហ្នឹងណាដល់ពេលអញ្ចឹងធ្វើកង់បាក់តូចទៅតូចទៅហើយអ៊ំហ្នឹងខ្ញុំសួរគាត់ថាអត់ឡើងលើគោកទេអីគាត់ថាគាត់អត់ទាន់មានលុយទិញដីហើយចុះអ្នកផ្សេងកាលពីមុនខ្ញុំឃើញរាប់រយគ្រួសារនៅលើកោ
ระยะสมนุจงกราวิถ้าระยะเมียนไปจองปรามพญาเตยอยู่จุนสบายระยะนั่งได้ผู้กอดเมียนแต่งเนี่ยเมียนสกรรมแบบเพียบแต่งเนี่ยมันเตยเมียนสกรรมแบบเพียบในขนมปัญหาสังคมดังนี้ ខ្ញុំសូមអរគុណអរគុណចំពោះខ្លួនឯងដែលបានកើតមកជាកូនខ្មែរហើយក៏សោកស្ដាយដែរនៅពេលដែលកើតមកមានមេដឹកនាំម្នាក់ដែលខ្ញុំមិនចាត់ទុកគាត់ជាអ្នកបម្រើទេខ្ញុំចាត់ទុកគាត់ជាពុកម្ដាយរបស់ខ្ញុំប៉ុន្តែគួរស្ដាយដែរឪពុកម្ដាយរបស់ខ្ញុំរូបនេះគាត់ជាពុកម្ដាយដែលគ្មានទំនួលខុសត្រូវលើកូនមិនតិចសោះឡើយខ្ញុំសោកស្ដាយខ្លាំងមែនតើចំណុចនេះហើយអរគុណយុវជន ដែលបានចូលរួមការងារសង្គមទាំងស្ម័គ្រចិត្តទាំងថវិកាខ្ញុំសូមអរគុណខ្លាំងមែនតើដល់សកម្មភាពរបស់ពួកគាត់ហើយខ្ញុំក៏សូមឲ្យយុវជនដែលកំពុងចូលរួមការងារសង្គមហ្នឹងបន្តសកម្មភាពការងារសង្គមយើងឲ្យបានដើរទៅមុខរហូតទៅកុំបញ្ឈប់ឲ្យសោះទោះបីជាវាមានការលំបាក ទាំងបញ្ហារ៉ាញ់វត្ថុទាំងពេលវេលាទាំងកម្លាំងកាយកម្លាំងចិត្តយ៉ាងណាក៏ដោយក៏យើងត្រូវតែបន្តដើម្បីកុំឲ្យកូនខ្មែរយើងជំនាន់ក្រោយហ្នឹងស្ដីឲ្យយើងក្នុងនាមយើងជាយុវជនជាពលរដ្ឋខ្មែរជំនាន់នេះហើយមានការជិះជាន់អីផ្សេងៗមានការរំលោភបំពានអីផ្សេងៗយើងមិនព្រមរើមរះកុំឲ្យពួកគាត់ជំនាន់ក្រោយហ្នឹងគាត់ជេរដូចយើងជេរតែជំនាន់មុនអញ្ចឹងហើយដូចបានបង្កើតមានសម័យខ្មែរក្រហមជាជននឹងក៏អន់សំបើមិនឯង
chân dương chùm non nè chùm non nè dương trơi tay rơi bùm ra từ lưng ca chuan đôi à hăng xa cũng bao bơ hăng xa vì bao bơ hăng xa ban tâm tật cờ khát và cháu thôi mình nghe được ban chụp chơi nông ca phát đôi chân dương tiêm tia ở miền ca phát đôi đôi sơ vị thi à hăng xa chẳng phơi cái phơi vị cha phơi trận và hai khi mà sùng nông bao đó dụ chốn bài cổng bông tay chlụa vùng quê nâng ca sợ bài gì đấy chlụa vùng quê nâng cương bổng bơ dùng cung xoay xa là bài nâng ơ nâng ca cổng xa nâng cực bài giang nâng xong mấy quát nhẹ đồ lực lại xong mấy quát kết mơ tha dù vụ chân xanh tiết đại quát cho dù vụ chân khmai đi khỉa quát mau phì sốc xa đi khỉa quát đua nơi cọng phong quên đi khỉa quát đua nơi tạm đa cọng xanh xanh đi khỉa hẹt ấy bàn chỉ quát ai chùm nai bê bê đồng bây châu ruông cây xung cung bàn cho hẹt ấy bàn ả thamà anh cọng mặt thamà anh châu chất tạc ca sợ bái xong mấy quát kết mơ ta mù là hai đó vậy xong ở quát bê đại quát này dây thạc quát sở lãnh khmai cũng ở quát chết đàn dây thạc quát sở lãnh khmai xong ở quát vơ tùng vơ đai sở lãnh khmai chánh nào bà nhóm mình tha ai quát đây vì bố mà nấu miên cũng nứt nâng cô đai riêng khuôn nhóm chóng sở vãi nè vì bố nhóm chỉ dụ bởi chôn tại nhóm bạn bóng plan phiếp sở vãi để bỏ nhóm bạn bởi hai bê đại nhóm đa tam play đa tam sở la nhóm khuôn dụ bởi chôn khuôn sở nịt sất còn côi an sở phơ còn côi dụ chơi khuya lên còn nhằm ấy chung khuya nhóm mèo rõm tha chóng thua đi quát mẹn tên con tay nhóm thua ở bàn nhóm bạn ách trao bê bởi lia đa lên bàn khi mà bạn ách trao bê bởi lia châu chiến grau khe tờ rõm nâng club bàn nhóm sắp sẵn ai mẹn tên con tay bê đại nhóm bằng tuôn châu bà lâu càng hình dân cung nhóm chóng nè vì chìa vây đáy chỉ ca bật thân ai bọc nhóm khổng ca đa lên
Nông ca sụp bài được cái gì? Bọn tay nó bên đây khi nhóm bà lâu ca nghe sân cung hói. Khi nhóm mình ai tới rối thế. Khi nhóm chi dìm thua ở khuôn ai miên tùm nua khó trâu trong phút sân cung. Sân cung bàn bắt đo play khi nhóm. Sân cung bàn bắt đo play tất cả khi nhóm. Sân cung bàn bắt đo đây. Ai khu xa khi nhóm. Khi nhóm tới tại top sân cung trong phút sân cung bình. Nên tiêu chia tùm nua khó trâu rồi bọc khi nhóm. Hai khi nông niêm khi dương. Chia bố rốt khmai. Chia dư vô chân khmai. Cô mãi bó tên mơ nghe sao. Sa mà kì khi nhóm. Để dây ta sẽ lãnh khmai khi nhóm. Để dây ta chui khmai lãnh. Hồi thua ở vây tận đại dương ba này gì. Dương thật thua. Dương mẹn công ta anh dây hồi. Dương chết anh dây ta sẽ lãnh khmai trong chui khmai ná. Vẫn ta dương khmien sẽ cảm ơn hiếp chẳng tì. Dương trơ tài thua. Đặc khát trơ tài thua. Hồi cũng bách khát. Hiếp khát này hồi để thua ở cái chôn dương. Pi mà chùm nón tư mà chùm nón. Pi mà chùm nón tư mà chùm nón. Vẫn ta cũng pra hăng xa. Cũng cung cuốn. Cũng chlau tóp đói. Để thả. Hân xa tới mình. Hai, bà sân bà miên ca phạc đầu mũi xông công chắc tốc rốt thà bì ba sắp ngay chưa sắp trời. Chắc tốc thà quạt chứ khám ái hơi dương nơi tay bà to sở lãnh quạt chứ nịch. Bà. Bà. Bà prên bà nè sẽ đạt vị trụ khám ái bó chứ tìm mê trái nịt tì xâm lê dư vị chôn đàm bày áp hì vọt sẵn cúm kào ông bà thiên bắt dư vị chôn nâng sẵn cúm đài là vị phiệt đào dư vị chôn cung ra ra nâng bên ý kênh thà mặt đò thì chồng một chọp hái thì bà សពនធីសូមថ្លែងអំណរគុណដល់លោករាជាផងដែរអគុណជម្រាបលារាជាបាទបាទជម្រាបលាលោកអ្នកស្ដាប់បទជប់ផ្នែកប៉ុស្តិ៍ទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល1ម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជាមីមីនិងសហការីនៃបទជប់ផ្នែកប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបវរប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ